ញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីប្រែអស់ហើយបាត់មុខយូតារាស្រីទាំងនេះឡើងគីឡូខ្លាំងមើលសឹងមិនចង់ស្គាល់ជាការពិតណាស់ថាបើនិយាយពីវិស័យសិល្បៈស្រុកខ្មែរគឺសម្បូរទៅដោយសិល្បករសិល្បការិនីជាច្រើនអ្នកដែលមានទេពកោសល្យពិសេសរៀងរៀងខ្លួនមិនថាតារាចម្រៀងនិងតារាសម្ដែងសុទ្ធតែមានចំណុចលេចធ្លោរបស់ពួកគេមិនត្រឹមតែប៉ុណ្ណោះរូបសម្បត្តិមុខមាត់រៀងរូវពិតជាកត្តាដ៏សំខាន់ក្នុងការឆាបយងប្រជាប្រិយភាពពីទស្សនិកជនរាល់គ្នាផងដែរយ៉ាងណាមិញបើក្រឡេកមកមើលពេលបច្ចុប្បន្នមានតារាស្រីជាច្រើនអ្នកដែលមិនសូវចេញមុខក្នុងសិល្បៈប៉ុន្មានទេថែមទាំងមានរូបរាងធាត់ជាងមុនមានសាយត្រលុកត្រលន់មើលមិនចង់ស្គាល់ផ្លាស់ប្ដូរសឹងតែ360ដឺក្រេតែម្ដងប៉ុន្តែពួកគេនៅតែមើលទៅស្រស់ស្អាតគួរឲ្យចាប់អារម្មណ៍ដដែលក្នុងនោះដែរមានដូចជាអានីសាមដូចលីដាវ៉ាននីឡាក្លឹមស្រីគាប៉ិចសូលីកាដែលពួកគាត់ពិតជាមានការឡើងគីឡូប្លែកជាងពីមុនចាតារាស្រី5ដួងនេះគាត់គឺពិតជាមានសាច់ត្រលុកត្រលន់ធាត់ជាងមុនបន្តិចមែនប៉ុន្តែនៅតែមើលទៅស្រស់ស្អាតដដែលចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូម